ឡៃក្លិនអូនស្ងួនកែវពិសេសក្លិននឹងវាពិសេសណាអីអាច្រោតបានហើយអាឡៃជាប់ចឹងអាឡៃក្លិនស្រីធ្លាប់បីត្រកងអូបើថាបីត្រកងនឹងក្លិនវាចូលពេញពេញហើយអាដោចិត្តរូបអូននឹងរូបបងសត្វបដូរក្លិនគ្នាចឹងធ្លាប់កាយធ្លាប់កងណែបណិតនឹងគ្នាកោយផងគេងកងផងដែបណិតផងចឹងក្លិននឹងវាទៅណាវាចឹងបានណាយអាឡៃណាស់ណោអាឡៃក្លិនអូនគឺក្លិននារីអេបើថានាងនឹងជាស្រីនឹងក្លិននារីហើយមិនអាចទៅក្លិនប្រុសក្លិនខ្ទើយនេះក្លិនមិនមានពីរគឺក្លិនលួនល្អងចុងនាងនឹងក្លិនពិសេសណាស់ហើយគ្មានពីរចឹងក្លិនដូចម៉េចទេវៃធ្វើមិនដាច់នឹងបានមកគ្រូបបងចាប់ដែរថាផែត្រកងស្នាស្នងម្ដងទៀតជក់ចិត្តដិតអារម្មណ៍ច្រូចបានចង់ថែថែត្រកងម្ដងទៀតមេត្តាមេត្តារូបបងផងបើអូនបានទៅគេហើយសូមឆ្លើយឲ្យអស់សង្ស័យប្រណីដល់ចិត្តរៀមផងណាអូនណាវាអត់អែតអត់ឆ្អន់ណោអេក្លិនអើយអើយក្លិនមិនគួរឃ្លាតទេវាទៅលាមហើយគាត់ចង់បានក្លិនហ្នឹងណាក្លិនបានទៅគេគ្មានអាណិតសោះបើនាងឲ្យក្លិនទៅអ្នកផ្សេងហើយហើយនៅសង្សាយអីទៀតចាំបាច់ឲ្យគេឆ្លើយអីអាតែចិត្តរៀមនៅស្ដាយស្រណោះបើនាងឲ្យក្លិនទៅគេហើយនៅសោកាលណាស់នៅសំណោះអាឡោះអាឡៃអីទៀតអាឡៃអាឡោះតែក្លិនអូនមួយតូនចាំក្លិននឹងពិសេសណាបើណៃនៅនឹកសំណោះអាឡោះអាឡៃមិនភ្លេចចឹងចង់បានតែក្លិននឹងមួយអើយលោកមានអត្ថាធិប្បាយស្អីទេលោកលោកព្រះម្ដងម្នាក់ទេអើអើយទៅគេកំពុងមានទុកកោដូចអាចភេតូនតូនដូចភ្នំហីហាត់ទៅទៅគេសុំទោសចឹងហាត់